ខ្ល like, ោខ្លោល្អណាស់បងប្អូនអើយនេះឡើងប៉ិនប៉ិនចកើតលិចតលិចទុនល្មើយបងប្អូននេះដល់ពេលវាឡើងមកលើដៃរបស់ខ្ញុំនេះឡើងដល់កលាក់ដៃឯងគេអើឆ្ងក់ឆ្ងក់ឆ្ងក់តរតឃើញច្បាស់អញ្ចឹងបងប្អូនបានដឹងថារូបរាងគ្នាល្អបណ្ណាស្ដោះស្អាតយ៉ាងណានេះបងប្អូនស្រីស្រីអ្នកណាខ្លះប៉ែតៃនេះដាក់លើបាត់ដៃចាំមើបងប្អូនបើយើងយកបានប៉ះមកលើមុខយើងចេះទៀតអូ លះតិចទៀតគ្រប់មួយខែវាចាប់បានគេហៅថាចាញ់ពណ៌មាសហើយបងប្អូនស៊ុតខ្មែរគឺល្អខុសពីស៊ុតបណ្ដាប្រទេសមួយចំនួនស៊ុតគេសរសៃសូស្គូបាទស៊ុតខ្មែរសរសៃមាសបានន័យថាពណ៌មាសតម្រាំបានទៅជាសរសៃស៊ុតឆ្មាតូចតូចត្រូវការសំបុកដង្កូវនាងនេះណាច្រើនណាស់តម្រាំបានទៅជាអាវមួយក្បិនមួយ គឺរាប់ម៉ឺនសំបុកឯនោះបងប្អូនមិនត្រឹមតែរាប់រយទេគឺចូលម៉ឺនសំបុកឯនោះសំបុកមួយហ្នឹងគឺគេទាញសរសៃសតឆ្មាល្អិតហ្នឹងណាទាញរវល់ទាញរវល់ទាញរវល់ទៅគឺបានសរសៃសតរហូតទៅដល់300ម៉ែត្រឯនោះនេះគឺមេអំបើដង្កូវនាងឈ្មោលហើយនេះមេអំបើតកូវនាងមេ បន so <cn Jean> <ng> ្ទ no ាប់ពីវាដ ாய் ញីដ ாய் ឈ្មោះលហើយអាចឈ្មោះលគឺងាប់ហើយចាបាន៣ថ្ងៃនឹង5ថ្ងៃថាក់ងាប់តាមធម្មជាតិបាទគាត់ទៅនេះកើតមកម្ដងបានស្គាល់រសជាតិតែម្ដងទៅវិញ8មកនេះឡើងទុនល្មើតែម្ដងនេះចង់បញ្ជាក់ជូនបងប្អូនទាំងអស់គ្នាថាភ័ក្រត្រាមិនបានយកទៅប៉ះមុខប៉ះអីឥតខ្លាចរមាស់ទេអីខ្លាចរមាស់មិនទេបងប្អូនបើប្រភេទដង្កូវនេះគឺជាដង្កូវដែលមានអត្ថប្រយោជន៍ច្រើនណាស់បាទសម្រាប់ មនុស្សយើងរង់ថ្ងៃបើនិយាយជារួមទៅផលិតជាសាច់កណាត់ផងព្រមទាំងយកទៅផលិតបាទជាប្រភេទគ្រឿងសម្អាងទៀតនោះដោយសារតែស៊ោតរបស់វាគឺទឹកមាត់ដែលវាបញ្ចេញជាសោតហ្នឹងគេយកទៅផលិតដូចជាសាប៊ូគេយកទៅផលិតជា គ្រឿងសំអាងជាម៉ាស់បិទមុខអីជាដើមណាបងប្អូនអោកគ្នាតែគាត់ថាតកៅនេះតនោមបន្តិចតនោមត្រង់ថាបើអ្នកបាញ់ទឹកអប់អ្នកលាបម្សៅលាបអីហ្នឹងគឺគេអត់ឲ្យមកប៉ះផ្ទាល់ទេដោយសារតែវាចាញ់ក្លិនហើយសួរថាចុះភក្ត្រាឯងហ្នឹងបាទបើខ្ញុំបានលាបអីផងគេហៅក្លិនមនុស្សធម្មជាតិណាបងប្អូនអោកគ្នាដោយសារតែខ្ញុំដឹងថាមកទីតាំងដង្កូវនាងនឹងហ ாய் បើเติបយើងអត់មានអីលក្ខណៈថាបាញ់ទឹកអប់បាញ់អីទេគំអុយប៉ះពាល់បងប្អូនអោកគ្នា ហើយក្រាន់តែឃើញដង្កូវនេះក៏យើងដឹងថាជាដង្កូវមួយដែលកើតឡើងចេញពីធម្មជាតិសត្វសាស្ត្រអត់មែនជាការប្រើសារធាតុគីមីដើម្បីបំពន់ឲ្យវាធំវាចេញសរសៃអីគឺអត់ទេចិញ្ចឹមតាមលក្ខណៈធម្មជាតិប៉ុន្តែចង់សួរបងស្រីថាអាយុដង្កូវនេះប្រហែលថ្ងៃហိုင်းបងចាអាហ្នឹងគាត់ប្រហែលជា27ថ្ងៃហိုင်းឯង អពលឿងចឹងមួយខែអូចាំបាញ់ថាញាស់ពីពងមេអំបៅមក27ថ្ងៃហើយបាទជាមៀបសួរបងស្រីបាទមាញ់ផ្លេចជាមៀបសួរអាឡៃជក់ចិត្តនឹងភាពទុនល្មើយបាទនៃដង្កូវនេះបងប្អូននេះចាប់ផ្ដើមចាញ់សោតអីតែនេះឃើញចាអពលឿងចឹងចាញ់វិញបាទវាឡាងទៅជាពណ៌លឿងពណ៌មាសវាចាប់ផ្ដើមបញ្ចេញសរសៃសោតមិនដឹងថាបងប្អូនមើលឃើញអត់ទេប៉ិនតែសរសៃរបស់វានឹងគឺលក្ខណៈដូចសំបុកពេញពេញអញ្ចឹងបងស្រីមានឈ្មោះអីឆនស្រីផ បងបងផ្ផាស់ណាតាមពិតបងស្រីផ្ផាស់ខ្ញុំធ្លាប់ជួបបងលើកមុនបាទនៅចំការស្នាយនេះມັນចឹងបងណាប៉ុន្តែជួបបងប្រហែលជាចូលចិត្តចាំង2ឆ្នាំហើយយូរហើយបងប្អូនអើយនេះមកម្ដងទៀតដោយសារអីបងប្អូនអើយមកបង្ហាញកាន់តែច្បាស់ឲ្យឃើញថាដង្កូវនឹងវាធំប៉ុណ្ណាអញ្ចឹងអានេះអាយុរបស់វាប្រហែលជា28ថ្ងៃបងណាបាទហើយក្នុងនេះមួយខែអានេះមួយខែនេះបងប្អូនអើយប្រកាសជា شتغل ថាចំពោះដង្កូវនាងបំិចបានវាចាញ់ជាសោតវាធ្វើសំបុក តាមពុតទៅគឺមានបច្ច័យប្រទេសគាបងប្អូនបន្ទាប់ពីគេញាស់ចាញ់ពីពងមេអំបៅដង្កូវនាងហើយគឺវាមានតាមអាយុរបស់វាគ្រប់មួយខែវាចាប់ដើមគេហៅថាចាញ់ពัวមាសហើយបងប្អូនស៊ុតខ្មែរគឺល្អខុសពីស៊ុតបណ្ដាប្រទេសមួយចំនួនស៊ុតគេសរសៃសោះស្គូបាទស៊ុតខ្មែរសរសៃមាសបានហៅថាពัวមាសនេះបងប្អូនឃើញទេជាក់ស្ដែងពេលដែលវាគ្រប់ដល់អាយុមួយខែ គឺគេចងសនំមេឈើចេះដូចបងប្អូនបានឃើញណាគឺចងដូចមកសនំមកសនំអញ្ចឹងហើយគេចាប់ដ้ามយកដង្កូវនាងដែលគ្រប់អាយុមួយខែឲ្យវាមកទុំនៅសនំឈើហ្នឹងបន្ទាប់មកត្រឹមតែមយុបហ្នឹងមែនទេបងគឺវាបានមួយបាទមយុបហ្នឹងវាចាប់ដ้ามបញ្ចញនេះនេះនេះបងប្អូនឃើញអត់នឹងអាលក្ខណៈដូចសំបុកពេញពេញទៅស াই ទៅស াই យើងហៅថាដូចសំបុកពេញពេញហ្នឹងណា គ so ឺជាលក្ខណៈនៃការបញ្ចេញទឹកមាត់របស់ដង្កូវនាងពីធម្មជាតិនឹងដើមបីបង្កើតបានទៅជាដុំសំបុកបាទនេះហើយមួយសំបុកនឹង300ម៉ែតបងប្អូនបាទអានេះនៅស្ដើងបានវាទម្រំបាទដល់ពេលវារុំបានក្រាស់មែនតើនេះបានសំបុកចេះបងប្អូនឃើញអត់អញ្ចឹងខ្លួនតកូវនាងនឹងនៅក្នុងហ្នឹងបាទនៅក្នុងសំបុកវាហ្នឹងចា៎បាទបន្ទាប់ទៅប្រហែលបានវាវិវត្តទៅជាដកដឿបងនេះអាហ្នឹងលើជា5ថ្ងៃ អូ5ថ្ងៃគឺវាវិវត្តខ្លួនពីដង្កូវវែងៗហ្នឹងខ្លាយទៅជាកតាញ់គេហៅថាដឹករួយនេះបងប្អូននេះគឺជាសំបុកដែលវារុំពាត់ខ្លួនវាហើយហើយបងបងជំនាញនៅទីនេះគឺគាត់បេះសំបុកហ្នឹងរងចាំយកទៅស្រាវសរសៃសោតបាទដោយក្នុងមួយសំបុកនេះ បានសសៃសោតប្រវែង300ម៉ែត្រ300ម៉ែត្រម្ដំម្ដំក្នុងក្នុងនេះសបុក1ចេះមែនមែនមកចអេហ្នឹងណាបងប្អូនខ្ញុំច្រឡំសបុក1ហ្នឹងគឺគេទាញសសៃសោតឆ្មាល្អិតហ្នឹងណាទាញរវល់ទាញរវល់ទាញរវល់ទៅគឺបានសសៃសោតរហូតទៅដល់300ម៉ែត្រឯនោះហើយបើសិនជាយើងទុកពូជ30%ត្រូវអត់ហាទេសបុកហ្នឹងអានេះនៅក្នុងរមនេះ10ថ្ងៃចាញ់ជាមេអំបាយមែននិយាយមិនឆ្លូនអញ្ចឹងបានន័យថាបន្ទាប់ពីវារុំបង្កើតបានទៅជាសបុក រយៈពេល10ថ្ងៃវាវាត់ខ្លួនពីតកៅទៅដឹកដឿចេញពីដឹកដឿញាស់កាត់សំបុកញាស់ចេញជាមេអំបៅអញ្ចឹងសំបុកវាកាលណាវាកាត់ញាស់ជាមេអំបៅគេស្រាវសោតលែងបានហើយណាបងប្អូនគឺគេយកមេអំបៅហ្នឹងមកបងកាត់ពូជអញ្ចឹងបាចាក់ជូនបងប្អូនថាមេអំបៅមិនមែនគ្រប់មេអំបៅដែរបងប្អូនឃើញមេអំបៅក្រេបផ្កាហ្នឹងគឺតកៅនៀងឯណាអត់ទេពូជមេអំបៅតកៅនៀងគឺមេអំបៅបែបនេះហើយមិនមែនជាមេអំបៅហាលក្រេបផ្កាដែរបងប្អូនបានឃើញ ធ្វើដង្កូវនាងនឹងតែមកបងបងក៏កាត់ចឹងហើយបាទនេះគ <Canada> UH! ឺជ <Canada> ាស <Canada> <have> ំប <Canada> ុកដែលគេទុកពូជគឺបន្តពីវិវត្តខ្លួនមកនេះវាចោះរុនវាចេះបងប្អូនឃើញប្រឡោះហ៎ប្រឡោះនឹងបាននេះថាកាប់ញាស់ចឹងជាមេបាយបាទទុក30%ពូជ70%ទៅដកហាបាទអានេះអានេះវាពាក់គ្នាបងប្អូនឃើញអត់រវាងមេហើយនិងឈ្មោលឈ្មោលតូចជាងមេបាទនេះគឺមេអំបើដង្កូវនាងឈ្មោលហើយនេះមេអំបើតកូវនាងមេ បន្ទាប់ពីវាដ ாய் ញីដ ாய் ឈ្មោះលហើយអាចឈ្មោះលគឺងាប់ហើយចាបាន៣ថ្ងៃនឹង5ថ្ងៃថកងាប់តាមធម្មជាតិបាទគាត់ទៅនេះកើតមកម្ដងបានស្គាល់រសជាតិតែម្ដងទៅវិញ8មកហើយដែលក្នុងញីមួយនេះពងបាន300គ្រាប់បងប្អូនចាអូនេះបងប្អូនឃើញទេវាទៅស្ຫຼັບផឹតផឹត មើមបៃតងនេះអត់ចេះហើណាបងប្អូនអត់មានចេះហើទៅក្រេបកាក្រេបអីដូចបងប្អូនធ្លាប់ឃើញមើមបើតូទៅអត់ទេអានេះវាបានតែរលាស់ស្លាប់ព្រឹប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 ចឹងឯងបាទអានេះមេអានេះឈ្មោះលបន្ទាប់ពីបើវាដ ாய் ញីដ ாய் ឈ្មោះលគឺមានបច្ច័យពិសេសគេគ្រប់ម៉ោងគេទីបេះចាញ់គេបេះចាញ់ហើយអាឈ្មោះលនឹងបានប្រហែលថ្ងៃ៣ថ្ងៃ៣ថ្ងៃងាប់ទៅវិញវាបាន5ថ្ងៃចា៎បាទអាឈ្មោះលនេះគឺដ ாய் ញីដ ாய் ឈ្មោះល3ថ្ងៃហើយគ្នាទៅវិញហើយបាទហើយញីនេះពងហើយ ក៏ ngoap ទៅវិញដែរបាទអញ្ចឹងគឺវាវិវត្តអញ្ចឹងហ្មងណាបងប្អូនបានន័យថាអាចរស់បានយូរទេដល់អស់វា45ថ្ងៃទាំងពីវិលចំពីតកៅមកហើយនៅតែមានបាទទីបាន45ថ្ងៃបាទ45ថ្ងៃសន្នងមែនទេណាបងប្អូនអ្វីដែលជារឿងសំខាន់បំផុតខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាគឺសសៃសោតដែលមានពោរមាសរបស់ខ្មែរនេះហើយ ដែលជាសរសៃសោតគម្ររហើយក៏ពិបាកនៅក្នុងការផលិតដែរមិនចឹងបងណាបើសិនជាស្រួលនៅក្នុងការផលិតគេចំទៅកៅនៀងគ្រប់គ្នាហើយពិបាកចំតែពិបាកថែទាំពិបាកចិញ្ចឹមពិបាកនៅក្នុងការផលិតទៀតតម្រွមបានទៅជាសរសៃសោតខ្មៅតូចតូចត្រូវការសំបុកដង្កូវនៀងនេះណាច្រើនណាស់តម្រွមបានទៅជាអាវមួយក្បិនមួយគឺរាប់ម៉ឺនសំបុកឯនោះបងប្អូនមិនមែនត្រឹមតែរាប់រយទេគឺចូលម៉ឺនសំបុកឯនោះអញ្ចឹង សបុកនេះហើយដែលខ្ញុំឃើញថាគេយកទៅកែច្នៃធ្វើជាគ្រឿងសម្អាងដែរដែលគេហៅថាសប៊ូសរសៃសត្វតកើនាងបាទឬក៏ប្រភេទម៉ាស់បិទមុខប្រភេទអីដែលធ្វើចាញ់ពីសត្វតកើនាងអញ្ចឹងទៅក្မာសត្វសពតសត្វចា៎ក្မာហូលប្រមួងអីអញ្ចឹងទៅអញ្ចឹងនេះគឺជាទីតាំងចំចំដង្កើនាងនៅបរិវេណចំការស្នែដែលស្ថិតនៅភូមិអីបងភូមិកោះតូច ខុមខុមកោះអញ្ញាតៃចាបើនិយាយជួមមកនឹងគឺឆ្លងចូលមកខាងកោះអញ្ញាតៃបាទបងប្អូនឃើញហើយហើយបងប្អូនចង់បជាជូនថាតើកៅនាងគេសត្វដាក់មងដាក់ភួយដាក់មងដាក់ភួយនៅខាងក្នុងហ្នឹងនេះនេះសោតសម្រាប់បងប្អូនដែលមិនដឹងថាបាទចាញ់ពីសំបុកតើនាងមកបានមកមិនគឺសោតបានមកអញ្ចឹងបងប្អូនតែឆ្លងកាត់ពណ៌ផ្សេងៗគឺគេប្រើការចលក់ពណ៌ប៉ុន្តែបើពណ៌ធម្មជាតិរបស់វាគឺពណ៌លឿងបែបពណ៌មាសតែម្ដងមាសស្អាតណាហើយនេះបងប្អូនមើលចុះ គឺជាកលែងចំចំហ្នឹងប្លែងដល់កៅនាងបាទសត្វតែដាក់ស្បាយដើម្បីកំអួយរួយរោមហើយមានដាក់កៅមានតូចមានធំបាទមានដាក់តាមច្អេតាមច្អេនេះនេះអាតូចមកលឹកមុនជួបតាតូចជឹងហ្នឹងបានថាជាមួយអាទិតតែនេះបាទចាអញ្ចឹងបានប្រហែលជាមួយអាទិតគឺនៅតូចតូចបែបនេះបាទហើយគេដាក់ដាក់ក្រៅទេដាក់ក្នុងអត់យល់ចេញក្រៅទេអញ្ចឹងបានន័យថានេះគឺសត្វសឹងតែជាការងារដោយដៃបើនិយាយជារួមមក អត់មានប្រើរោងចាក់ប្រើគ្រឿងចាក់អីទេមនុស្សចិញ្ចឹមផ្ទាល់ហើយដំបានគឺដោយស្នាដៃមនុស្សទាំងការស្រាវសោតអីសពគ្រប់បែបយ៉ាងគឺស្នាដៃមនុស្សទាំងអស់ បាទគឺប្រឹងប្រែងណាហើយខ្មែរយើងត្រាំទ្ររបស់ខ្មែរយើងជួយទេញផលិតផលរបស់ខ្មែរជាងការពើចង់ឲ្យបងប្អូនខ្មែរយើងគ្រប់គ្រងនៅផលិតផលខ្មែរហើយសរសៃសោតក៏របស់ខ្មែរយើងដែរអត់មិនទៅយកពីបណ្ដាប្រទេសណាមកទេហើយដូចខ្ញុំបានបញ្ជាក់ថាសោតនេះគឺសិទ្ធិសង្ឃតែជាសោតកម្រគុំឲ្យបាត់បង់នៅមុខរបរចិញ្ចឹមដង្កូវនាងនឹងការផលិតសោតនឹងមូលហេតុដែលពិបាកនឹងហើយដែលមិនសូវមានអ្នកចិញ្ចឹមបាទមិនសូវមានអ្នកធ្វើដូចខ្ញុំនិយាយមិញចឹងណាកាលណាវាចាប់ផ្ដើមឡើង poor លឿង ដើម្បីបញ្ចេញសោតគឺវាឈប់ស៊ីអាហារមែនទេបងយើងឈប់ស៊ីស្លឹកមើលហើយពេលហ្នឹងយើងត្រូវចាប់វាមួយម្ដងមួយដងមួយណាដែលដូរពោះយើងយកបដាក់ដាក់នៅលើនឹងតែម្ដងហើយវាចាប់ផ្ដើមបញ្ចេញបញ្ចេញវាប្រើដោយមាត់ដើម្បីធ្វើសំបុកអូអូគាត់រុំជុំវិញខ្លួនវាហ្នឹងនេះនេះនេះបងបងអូនឃើញវាអើតអើតហ្នឹងវាមិនមែនអើតរស្សីណាបងបងនេះលក្ខណៈអើតហ្នឹងគឺវារត់ទីតាំងដែលសុខភាព ហើយនឹងចាប់បណ្ចែងទឹកមាត់ជាសសៃសតនៅក្នុងការហុំពាត់ខ្លួនរបស់វាទៅជាសំបុកបាទនេះនេះនេះវាអើតប្រត្យបងប្អូនឃើញណាប្រត្យដូចពេញពីងអញ្ចឹងណាប៉ុន្តែពេញពីងសសៃសតចាញ់ពីគូតបាទបាទប៉ុន្តែដង្កូវនាងសសៃសតចាញ់ពីមាត់ពេញពីងស្មានពាកមួយគេនិយាយលេងដូចរឿងថុនជ័យគេបានថាបានស៊ីក៏ព្រោះតែគូតបានស៊ីក៏ព្រោះតែគូតណាបាទប៉ុន្តែដល់ពេលដង្កូវនាងមិនមែនបណ្ចែងសតនេះដើម្បីចាប់ច្នៃទេបណ្ចែងសតដើម្បី ធ្វើជាសំបុកឬក៏យើងហៅថាធ្វើជាផ្ទះខ្លួនឯងអញ្ចឹងតកូវនាងមានផ្ទះក៏ព្រោះតែមាត់ມັນមានផ្ទះក៏ព្រោះតែមាត់យើងនិយាយចឹងបងប្អូនបាទអញ្ចឹងនេះបងប្អូនគឺពិសេសមែនទែនបងប្អូនអោកគ្នាឥឡូវដល់ម៉ោងគេញ៉ាំស្លឹកម៉ូនបងប្អូនឈ្ងល់ថាតកូវនាងវាស៊ីអីគេចំណីរបស់ដង្កូវនាងគឺមានតែម្មុគស្លឹកម៉ូននេះឯងដើមម៉ូនណាដើមម៉ូននឹងហើយដែល បងប្អូនអ្នកដែលគាត់ដូចថាជឿលឿអសបបរានខ្មែរគេយកទៅធ្វើឆ្នាំក្រុនពវៀនជាមួយទឹកដងជាមួយអីណាដែលស្លឹកម៉ូនហ្នឹងគឺត្រជាអញ្ចឹងប្រភពអាហារដែលចាំបាច់សម្រាប់ដល់កើនាងគឺស្លឹកម៉ូននេះឯងបងប្អូនឃើញទេធុំធុំអញ្ចឹងគេមិនបាច់ហាន់ស្លឹកម៉ូនទេគេដាក់ទាំងស្លឹកស្លឹកគឺវាអាចស៊ីស្លឹកម៉ូនទាំងស្លឹកធុំធុំបានហើយបើនៅតូចតូចអត់អត់ស្មាស្មាគេត្រូវការហាន់ស្លឹកម៉ូនហ្នឹងខ្ទេចខ្ទេចបាទដើម្បីឲ្យវាស៊ីជាអាហារតំណងមែនតើបងប្អូនអោក កំពឡាំងខ្លាំងអរគុណវីដេអូនេះគឺទទួលបានកៅបឋមបដាច់មុខដោយប្រេងម៉ាស៊ីន Mobile ជាប្រេងម៉ាស៊ីនដែលមានគុណភាពខ្ពស់ Standard ជាផលិតផលសុទ្ធរបស់សហរដ្ឋអាមេរិកដោយផ្ទាល់តែម្ដងបងប្អូនដែលត្រូវការប្រេងម៉ាស៊ីនឡានឬជាប្រេងម៉ាស៊ីនម៉ូតូដែលមានគុណភាពសម្រាប់រថយន្តរបស់លោកអ្នកគ្រប់ប្រភេទសម្រាប់ម៉ូតូគ្រប់ប្រភេទ Complete ផលិតផលប្រេងម៉ាស៊ីន Mobile ហើយជាពិសេសមកចាស់ការ៉ាស់ដោយផ្ទាល់តែម្ដងបងប្អូនដែលចៃច່າຍផលិតផល Mobile ដែលមានគុណភាពល្អសុទ្ធទៅដល់ដៃអតិថិជនត្រូវចំណាំអី បានច្បាស់នៅផលិតផល original របស់ mobile គឺមានตรา mobile ពាក្យអក្សរអង់គ្លេសថា mobile នៅលើគម្របដបបន្ទាប់ពីមូលគម្របដបទៅនៅលើ sticker នៅខាងក្រោមគម្របដបនឹងក៏មានពាក្យ mobile នៅនឹងដែរហើយមួយទៀតគឺមានសញ្ញាមកកត់នៅគូដពីដងដោយផ្ទាល់តែម្ដងអញ្ចឹងសូមចំណាំឲ្យបានច្បាស់ដើម្បីបានផលិតផលដែលសុតនិងផលិតផលដែលស្របច្បាប់មានគុណភាពគឺផលិតផលព្រេង machine mobile របស់សហរដ្ឋអាមេរិកឲ្យម្ចាស់ការ៉ាស់ទាំងអស់បើបងបង ដើម្បីកុំឲ្យខាត់បងនៅការប្រកបមុខរបររបស់បងប្អូនអោកគ្នា ចង់ចាយចាយផលិតផលសុតល្អគឺបងប្អូនត្រូវចំណាំបើសិនជាចាយចាយផលិតផលដែលខុសច្បាប់ឬក៏ផលិតផលคล้ายៗនោះនឹងទទួលខុសត្រូវតាមមុខច្បាប់ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចដែលថាផលិតផល mobile ជាផលិតផលដែលសុតហើយ brand name គឺមានភាពល្បីល្បាញដូច្នេះមានផលិតផលមួយចំនួនគឺคล้ายបន្លំអញ្ចឹងសូមបងប្អូនចំណាំនៅចំណុចសំខាន់សំខាន់នេះដើម្បីបានផលិតផលដែលសុតល្អជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាក្នុងនេះខ្ញុំបាទភក្ត្រាក្រុមការងាររំដួល TV សូមអរគុណសូមជម្រាបលា